ចាំបងប្អូនទាំងអស់គ្នាមកខំដាក់ក្បាលមកឃើញថាបងប្អូនទាំងអស់គ្នានៅឃើញតែអីមុនគេត្រូវអត់មកនេះគឺងាយស្រួលធ្វើខ្លាំងមែនតើហើយវាធ្វើចំណាយពេលតែមួយផ្លែតបានញ៉ាំបងហើយយើងមានតែសាច់គោកន្លះគីឡូឬក៏1គីឡូអីញ៉ាំបានគ្នាច្រើនអ្នកបងនេះហ៎ហើយងាយស្រួលក្នុងការធ្វើតែមួយផ្លែតទេវិធីធ្វើគឺងាយមែនតើសំខាន់គឺយើងមានសាច់គោមួយដុំណាបងប្អូនសាច់គោនេះប្រហែលជាកន្លះគីឡូទៅបងយើងហាន់វាឲ្យប្រទះរៀងវែងតិចក៏បានសំខាន់បងកុំហាន់ឲ្យវាធំពេកហាន់តែមកទុយល្មមអញ្ចឹងណាដើម្បីស្រួលក្នុងការបំពងលឿនបងដើម្បីឲ្យរសជាតិវាក៏ឈ្ងុយឆ្ងាញ់តែនឹងដើម្បីយើងបំពងយើងហាន់រៀងធំពេកបំពងទៅគឺវាអត់សូវស្រួយល្អឯងអញ្ចឹងនេះខ្ញុំហាន់នេះគឺរៀងទូបន្តិចដើម្បីឲ្យពេលយើងប្រឡាក់គ្រឿងប្រឡាក់ម្សៅទៅគឺវាចូលជាតិគ្នាល្អនិងបំពងតែមួយផ្លែតបានញ៉ាំមកបងឥឡូវបន្ទាប់ពីយើងហាន់ហើយយើងមកធ្វើការវាយគ្រឿងទាំងអស់គ្នាចាសម្រាប់គ្រឿងផ្សំគឺខ្ញុំដាក់ចូលដល់គោខាប់បន្តិចមកបងសាច់គោនេះប្រហែលជាកន្លះគីឡូបងដោយសារខ្ញុំទិញមក1គីឡូនេះខ្ញុំធ្វើភ្លាពាក់កណ្ដាលហើយនឹងខ្ញុំយកមកបំពងហ្នឹងពាក់កណ្ដាលផងដែរយើងដាក់តាមចំណងចិត្តមកបងមានតែដល់គោខាំបន្តិចម្សៅស៊ុបបន្តិចប៊ីចេងបន្តិចចឹងណាបងប្អូនបើចាំដល់រសជាតិដិតពេកឯដាក់តែតិចទៅវារសជាតិឆ្ងាញ់ឯងបងនេះណាខ្ញុំដាក់នេះវាមានម្សៅរ៉ូឌីមានប្រេងខ្យងមានទឹកដោះគោខាប់ហើយនឹងប៊ីចេងបន្តិចបងប្អូនយើងធ្វើការច្របល់ឲ្យវាវល់ចូលគ្នាគ្រឿងផ្សំសាច់ហ្នឹងបងចានៅទីនេះគឺភាគច្រើនគឺទាក់ទងជាមួយនឹងការច្របល់បន្ទាប់ពីច្របល់គ្រឿងវាចូលគ្នាហើយដាក់ជាមួយនឹងម្សៅឆាបងម្សៅឆាយើងដាក់មកល្មមមកដាក់ច្រើនពេកទេចាឥឡូវយើងច្របាច់ឲ្យវាចូលគ្នាមកបងប្អូនធ្វើការច្របាច់ឲ្យវាចូលគ្រឿងខ្ញុំច្របាច់នេះវាយូរបន្តិចឯងបងប្អូនច្របាច់តែបន្តិចឲ្យប្រអប់ទុកមករយៈពេល5នាទីទៅ10នាទីទៅគឺអាចបំពងបានហើយកុំភ្លេចថែមប្រេងឆាមកច្រូចហ្នឹងបងថែមប្រេងឆាហើយយើងច្របាច់ទៀតចានិយាយទៅគឺច្របាច់រៀងច្រើនបន្តិចនៅកន្លែងនេះបងតាមពិតច្របាច់រៀងតិចតួចទេតែនេះខ្ញុំធ្វើឲ្យវារៀងវែងបន្តិចហ្នឹងបន្ទាប់មកអ្វីដែលមិនអាចខ្វះបានគឺល្ងសដាក់កាន់តែច្រើនកាន់តែឈ្ងុយបងពេលយើងដាក់តិចពេកទៅវាអត់សូវខាំជាប់ជាមួយនឹងសាច់គោអញ្ចឹងណាហើយខ្ញុំដាក់នេះគឺខ្ញុំដាក់រៀងច្រើនបន្តិចវិញរៀងស្ទើរបន្តិចខ្ញុំថែមតិចទៀតចឹងទៅបងប្អូនអត់សូវចូលចិត្តទេដាក់មកល្មមក៏បានដែរប៉ុន្តែនៅពេលយើងដាក់កាន់តែច្រើនជួយឲ្យសាច់គោយើងកាន់តែឈ្ងុយបងសម្រាប់មុខម្ហូបមួយមុខនេះបើសិនជាអ្នកដែលគាត់អត់សូវចេះផឹកក៏គាត់ផឹកបានច្រើនដែរដោយសារដើម្បីអីគឺគាត់ផឹកដើម្បីញ៉ាំសាច់ខ្លែមឬក៏ហូបសាច់ខ្លែមនឹងហើយឥឡូវយើងប្រឡាក់ហើយយើងទុកមកដុំយើងមកហែកជាមួយនឹងស្លឹកក្រូចសើចបងយើងមានស្លឹកក្រូចសើចរៀងច្រើនតិចមកដើម្បីយើងបំពងឲ្យវាកាន់តែឈ្ងុយជាមួយគ្នាហើយស្លឹកក្រូចសើចនេះយើងបំពងស្រួយទៅយើងអាចញ៉ាំបានជាមួយគ្នាផងដែរហើយធ្វើឲ្យពណ៌ម្ហូបយើងវាល្អមើលវាស្អាតដែរអញ្ចឹងណាស្លឹកក្រូចសើចខ្ញុំតាមពិតវាច្រើនជាងនឹងមកបងតែខ្ញុំហែកបងប្អូនឃើញតែបន្តិចដែរនៅទីនេះឥឡូវមកដល់វាបំពងចឹងបំពងមកល្មមមកយើងភ្លក់មើលមកស្រួយល្មមយើងស្រង់ឲ្យស្រក់ខ្លាញ់ហើយយើងទុកម្ដុំសិនបងដល់ពេលវគ្គចុងក្រោយគឺយើងដាក់បំពងម្ដងទៀតជាមួយនឹងស្លឹកក្រូចទៅជាការស្រេចទេតែប៉ុណ្្នឹងគឺញ៉ាំបានហើយស្រួយឆ្ងាញ់មែនទែនបងអើយមុខនេះrecommend តាមសម្រាប់បងប្អូនដែលគាត់ធ្វើញ៉ាំជុំគ្នាជាលក្ខណៈគ្រួសារអាចញ៉ាំជាមួយបាយក៏បានជាគ្រឿងក្លែមក៏បានដែរបងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនបាយបាយ